ក្រុមអ្នកជំនាញមើលឃើញថា S300 S400 ប្រព័ន្ធការពារដែនការរបស់រុស្ស៊ីដែលរុស្ស៊ីយក S500ដំឡើងនៅតំបន់សមរភូមិអូបាធីគ្រីមីនិងសមរភូមិជាច្រើនទៀតនៅលើទឹកដីនៃប្រទេសអ៊ុយក្រែននោះព្រោះតែប្រព័ន្ធការពារដែនអាកាស S300 S400 នេះมันអាចទប់ទល់នឹងការវាយលុករបស់មីស៊ីលអាតាប់ជំនួយរបស់សហរដ្ឋអាមេរិកទៅអ៊ុយក្រែនប្រធានអង្គភាពចារកម្មនៃប្រទេសអ៊ុយក្រែនអដាមសនីគីរីឡូម៉ាន់ដាណាវបានថ្លែងថារុស្ស៊ីដំឡើងប្រព័ន្ធការពារដែនអាកាសចុងក្រោយរបស់ខ្លួនដែលមិនមានបទពិសោធន៍ក្នុងសមរភូមិនោះបានអូសចូលទៅដាក់ពង្រាយនៅដែនដីអបតិគ្រីមីហើយបើតាមដំណឹងមកថាក៏មានការដំឡើង S500 នេះនៅខាងក្នុងនៃទឹកដីរុស្ស៊ីជាប់នឹងព្រំដែននៃប្រទេសអ៊ុយក្រែនផងដែរលោកគីរីឡូម៉ាន់ដាណាវបានឲ្យដឹងទៀតថាការដែលរុស្ស៊ីដំឡើងប្រព័ន្ធការពារដែនអាកាសដែលចាត់ទុកថាទំនើបបំផុតចុងក្រោយនោះមានអានុភាពមានប្រសិទ្ធភាពក្នុងការបាញ់ទម្លាក់យន្តហោះចម្បាំងឬគ្រាប់មីស៊ីលរបស់អ៊ុយក្រែននោះគឺជាការដែរបង្ហាញថា S300 S400 ប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីមានសម័យសហភាពសូវៀតនិងសម័យបច្ចុប្បន្ននេះគឺมันមានសមត្ថភាពក្នុងការវាយទម្លាក់គ្រាប់មីស៊ីលរបស់ពួកបញ្ចមប្រទេសនោះទីហើយចាំមិនចង់ក៏មិនអាចបាញ់ទម្លាក់យន្តហោះចម្បាំងរបស់ពួកបញ្ចមប្រទេសដែលត្រូវបញ្ជូនឲ្យអ៊ុយក្រែនឆាប់ៗនេះគឺ F16 ជាយន្តហោះចម្បាំងផលិតនៅសហរដ្ឋអាមេរិកនោះការថ្លែងរបស់អដាមសនីគីរីឡូម៉ាន់ដាណាវប្រធានអង្គភាពចារកម្មនៃប្រទេសអ៊ុយក្រែនក៏មានការគាំទ្រផងដែរពីអ្នកជំនាញយោធារបស់ពួកបញ្ចមប្រទេសមួយចំនួនក្រុមអ្នកជំនាញយោធារបស់ពួកបញ្ចមប្រទេសមើលឃើញថាការពិតនៅពេលដែលអ៊ុយក្រែនបើកការវាយប្រហារដោយបង្ខំចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីនោះគឺអ៊ុយក្រែនបានជោគជ័យរួចទៅហើយដោយសារតែដ្រូននោះវាប្រហារចំគោលដៅជាច្រើនបើទោះជាដ្រូនរបស់អ៊ុយក្រែននោះហោះចេញមានចំនួនច្រើនក៏ដោយតែប្រព័ន្ធការពារដែនអាកាសរបស់ប្រទេសមហាអំណាចនេះมันអាចបាញ់ទម្លាក់បានទាំងស្រុងនោះទីមានន័យថាប្រព័ន្ធការពារដែនអាកាសរបស់ប្រទេសមហាអំណាចនេះមានចំណុចខ្សោយក្នុងការការពារដែនអាកាសរបស់ខ្លួនជាពិសេសនៅពេលដែលមីស៊ីលរបស់ពួកបញ្ចមប្រទេសជាមីស៊ីលរយៈចម្ងាយឆ្ងាយបាញ់ចូលម្ដងក្នុងទីតាំងរបស់កងទ័ពរុស្ស៊ីនោះភាគច្រើនគឺប្រព័ន្ធការពារដែនអាកាស S300 S400 มันអាចបាញ់ស្កាត់បាននោះទីគឺភាគច្រើនគឺមីស៊ីលរបស់ពួកបញ្ចមប្រទេសនោះធ្លាក់ចំគោលដៅជាច្រើនដែលត្រូវបានកំណត់ហើយនោះជាក់ស្ដែងការវាយប្រហារដោយបាញ់គ្រាប់មីស៊ីលអាតាប់ជំនួយរបស់សហរដ្ឋអាមេរិកនោះប្រហែលថ្ងៃប្រហែលសប្តាហ៍ចុងក្រោយនេះវាប្រាទៅលើដែនដីអបតិគ្រីមីគេថាបានបាញ់ចំគោលដៅជាច្រើនសម្បីតែគោលដៅយោធាធំធំរបស់រុស្ស៊ីនៅដែនដីអបតិនេះក៏ត្រូវបានបាញ់ចំផងដែររដងបាញ់ចំប្រព័ន្ធការពារដែនអាកាស S300 S400 ដែលដំឡើងនៅអបតិគ្រីមីផងដែរគេថានេះជាចំណុចខ្សោយមួយរបស់ប្រព័ន្ធការពារដែនអាកាសប្រទេសរុស្ស៊ីដែលมันអាចបាញ់ទម្លាក់គ្រាប់មីស៊ីលអាតាប់របស់សហរដ្ឋអាមេរិកបានជ្រើនបំផុតនោះកាលពីថ្មីៗនេះអ៊ុយក្រែនអះអាងថាបានបាញ់គ្រាប់មីស៊ីល12គ្រាប់ចូលទៅខាងក្នុងនៃអបតិគ្រីមីដោយបាញ់ចំគោលដៅជាច្រើននៃគោលដៅយោធារបស់រុស្ស៊ីនៅលើអបតិនេះគឺប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីបាញ់ទម្លាក់បានតែ2គ្រាប់ប៉ុណ្ណោះក្នុងចំណោម12គ្រាប់នេះគឺ10គ្រាប់បានបាញ់ត្រូវគោលដៅជាច្រើនរហូតដល់បាញ់ចំ S300 និង S400 ប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីដែលធ្វើសកម្មភាពនៅលើទឹកដីនៃអបតិគ្រីមីផងដែរនេះក្រុមអ្នកវិភាគមើលឃើញថាបើនិយាយពី S500 នោះរុស្ស៊ីអានថាមានអានុភាពខ្លាំងជាង S400 ទៅទៀតប៉ុន្តែអ្នកជំនាញមើលឃើញថា S500 នេះมันមានសកម្មភាពកន្លងមកដូច S300នឹង A400 នោះទីវាពុំទាន់ឆ្លងកាត់ការវាយប្រហារការបាញ់ប្រហារដោយគ្រាប់មីស៊ីលដោយយន្តហោះចម្បាំងរបស់អ៊ុយក្រែនជាញឹកញាប់នោះទីគឺទីក្រុងមីស្គូដំឡើង S
500នេះវាជាការដែលបង្ហាញថាទីក្រុងមូស្គូមិនមានទំនុកចិត្តច្រើនទីចំពោះ S400 របស់ខ្លួននោះនៅពេលដែរយន្តហោះចម្បាំង F16 ដែលត្រូវជំនួយទៅឲ្យអ៊ុយក្រែនបើកប្រណវត្តិការវាយប្រហារពីលើលំហអាកាសសម្ដៅទៅអូវ៉ាត់ជូគ្រីកមានឬទីតាំងផ្សេងៗទៀតដែលបាញ់គ្រាប់មីស៊ីលរយៈចម្ងាយឆ្ងាយនោះវាកាន់តែពិបាកសម្ពស់ S300 និង F400 នេះដូច្នេះហើយបានជារុស្ស៊ីសម្រាប់យក S500 ជាសពិវុធដាកាពីដើមកាសដ៏មានតម្លៃថ្លៃបំផុតរបស់មហាអំណាចនេះយកទៅសមរភូមិផ្ទាល់តែម្ដងហើយអ្នកជំនាញនិងអ្នកវិភាគមើលឃើញថាมันប្រកាសថា S500 នេះអាចជោគជ័យនោះទីអ្នកជំនាញខ្លះមើលឃើញថា S400 ជាប្រព័ន្ធការពារដែនកាសរបស់មហាអំណាចរុស្ស៊ីដែលនិយមប្រើរួចទៅហើយនេះប្រទេសខ្លះបានទិញជាច្រើនគ្រឿងទៅដំឡើងនៅលើទឹកដីរបស់ប្រទេសពួកគេទៀតផងមានដូចជាឥណ្ឌាមានដូចជាចិនជាដើមនោះនៅពេលដែរ S400 มันមានប្រសិទ្ធភាពក្នុងការបាញ់ទម្លាក់គ្រាប់មីស៊ីលអាតាប់របស់អាមេរិកគ្រាប់មីស៊ីលស្ទមសាដូរបស់អង់គ្លេសវាកាន់តែធ្វើឲ្យប្រទេសទាំងអស់នោះពិនិត្យឡើងវិញនៅអានុភាពរបស់ S400 របស់រុស្ស៊ីនេះហើយអ្នកជំនាញមើលឃើញថានៅពេលដែល S500 របស់រុស្ស៊ីនេះបើកការវាប្រាទប់ស្កាត់មីស៊ីលអាតាប់របស់សហរដ្ឋអាមេរិកបើមានប្រសិទ្ធភាពមិនលើសពី 50% មិនលើសពី 60% ឬក៏ 70% មានន័យថាវាកាន់តែធ្វើឲ្យប្រទេសផ្សេងៗដែលសម្លឹងមើលចង់ទិញ S400 នោះហើយថែមទាំងចង់ទិញ S500 ផងដែរនោះកាន់តែដកឃ្លាតថយបន្តិចម្ដងបន្តិចម្ដងថែមទៀតក៏ថាបានគេដឹងហើយថានៅពេលដែរយន្តហោះចម្បាំងរបស់រុស្ស៊ីធ្លាក់យ៉ាងច្រើនជាមួយនឹងការបាញ់ទម្លាក់ដោយមីស៊ីលជំនួយរបស់សហរដ្ឋអាមេរិករបស់អង់គ្លេសនោះឃើញថាឥណ្ឌាបានរៀបរែកជាងគេក្នុងការទិញយន្តហោះចម្បាំងរបស់រុស្ស៊ីនៅគណៈដែលប្រទេសដ៏ធំនេះជាប្រទេសដែលប្រើប្រាស់អាវុធរុស្ស៊ីច្រើនជាងសហរដ្ឋអាមេរិកទៅទៀតនេះឥឡូវនេះវាដល់ពេលដែរ S500 ប្រព័ន្ធការពារដែនអាកាសដ៏ទំនើបចុងក្រោយរបស់រុស្ស៊ីនឹងបញ្ចេញសកម្មភាពហៅចាប់ពីថ្ងៃនេះតទៅគេថា S500 នេះត្រូវដំឡើងនៅលើអបតិគ្រីបមានច្រើនជាងគីនិងសមរភូមិនៅភាគខាងកើតហើយពិសេសគឺដំឡើងនៅខាងក្នុងនៃទឹកដីរបស់រុស្ស៊ីដែលគេថាទំនងចាំបាញ់ស្កាត់ទម្លាក់គ្រាប់មីស៊ីលរបស់អ៊ុយក្រែនហើយជាពិសេសគឺរងចាំការមកដល់ F16 យន្តហោះចម្បាំងជំនួយរបស់ពួកបច្ចាំប្រទេសដែរនឹងដល់ដៃអ៊ុយក្រែនឆាប់ៗនេះអ្នកវិភាគនិងអ្នកសង្កេតការណ៍របស់ពួកបច្ចាំប្រទេសមើលឃើញថានៅពេលដែល S500 ប្រព័ន្ធការពារដែនការរបស់រុស្ស៊ីបែកជាមានអនុភាពលើសតិចតួចពី S300 នោះគឺនឹងធ្វើឲ្យរុស្ស៊ីទទួលស្គាល់ថាតើត្រូវបន្តសង្គ្រាមជាមួយនឹងអ៊ុយក្រែនបន្តទៀតឬក៏យ៉ាងណានោះគេនឹងអាចដឹងនៅពេលនោះក៏ថាបានជាពិសេសប្រសិនបើ S500 នេះมันអាចបាញ់ទម្លាក់យន្តហោះចម្បាំង F16 ចំនួនពីប្រទេសដាណម៉ាកពីប្រទេសហូឡង់ពីប្រទេសបែលហ្ស៊ិកនិងប្រទេសណ័រវេសគឺគេថារុស្ស៊ីអាចនឹងដឹងអំពីតម្លៃនៃសង្គ្រាមរបស់ខ្លួនជាមួយនឹងការប្រព្រឹត្តប្រព័ន្ធការពារដែនអាកាសទាំង3ប្រភេទនេះយ៉ាងណាអ៊ុយក្រែនមានប្រព័ន្ធការពារដែនអាកាសជាជំនួយរបស់សហរដ្ឋអាមេរិកជាសពិវុធរបស់សហរដ្ឋអាមេរិកនោះមាននៅក្នុងដៃរបស់អ៊ុយក្រែនបច្ចុប្បន្ននេះដែលមានអនុភាពក្នុងការប្រព្រឹត្តការពារដែនអាកាសរបស់ខ្លួនខ្លាំងជាងគេនោះគឺមានប្រព័ន្ធការពារដែនអាកាសប៉ាត្រីយូតសហរដ្ឋអាមេរិកជំនួយឲ្យអ៊ុយក្រែនជាមួយនឹងប្រទេសហូឡង់និងអាល្លឺម៉ង់នោះគឺអ៊ុយក្រែនកំពុងប្រព្រឹត្តមានតែ6គ្រឿងតែប៉ុណ្ណោះអ៊ុយក្រែនប្រកាសថាខ្លួនគេត្រូវការអាវុធប្រភេទនេះចំនួន3គ្រឿងទៀតប៉ុន្តែយ៉ាងណាក៏ដោយប៉ាត្រីយូតប្រព័ន្ធការពារដែនអាកាសជំនួយរបស់សហរដ្ឋអាមេរិកនេះអ៊ុយក្រែនដំឡើងតែនៅលើទឹកដីនៃតំបន់និរតនីគីវតែប៉ុណ្ណោះអ៊ុយក្រែនអាងថាប្រសិនបើបានប៉ាត្រីយូតចំនួន7គ្រឿងទៅ8គ្រឿងទៀតនឹងអស់ទៅដាក់នៅទីនឹងសមរភូមិខាងមុខដើម្បីបាញ់ទម្លាក់គ្រាប់មីស៊ីលនិងបាញ់យន្តហោះចម្បាំងរបស់រុស្ស៊ីប្រព័ន្ធការពារដែនអាកាសរបស់សហរដ្ឋអាមេរិកនេះត្រូវបានអ៊ុយក្រែនអាងថាបាញ់
ញ់ទម្លាក់យន្តហោះចម្បាំងរបស់រុស្ស៊ីប្រភេទទំនើបទំនើបយ៉ាងតិច45គ្រឿងហើយចាប់តាំងពីត្រូវបានបញ្ជូនដល់ដៃអ៊ុយក្រែននៅពាក់កណ្តាលឆ្នាំ2023ប៉ុន្តែរុស្ស៊ីអាងថាយន្តហោះចម្បាំងរបស់អ៊ុយក្រែនត្រូវបានបាញ់ទម្លាក់ដោយប្រព័ន្ធការពារដាការរបស់រុស្ស៊ី S300 និង F400 ដល់ទៅ500គ្រឿងតែគេថាយន្តហោះចម្បាំងរបស់អ៊ុយក្រែនដែលកំពុងប្រយុទ្ធនៅលើសមរភូមិនោះគឺភាគច្រើនសុទ្ធតែជាយន្តហោះសម័យសហភាពសូវៀតដែលងាយបាញ់ទម្លាក់បំផុតមិនត្រឹមតែ S400 នោះទេគឺ S300 ក៏អាចបាញ់ទម្លាក់បានយ៉ាងងាយបំផុតផងដែរ